កាដូបពូជថ្មីដោះស្លាបហើយបងប្អូនអាយុ24ថ្ងៃហើយស្អែកស្អែកហ្នឹងគឺវាចាប់គូហើយបងប្អូនអាចប្រមូលផលបានហើយពូជថ្មីឆាប់បានផលហើយសាច់ធ្ងន់ទៀតបងប្អូនប៉ុន្តែពូជនេះស៊ីច្រើនណាស់បងប្អូនអើយដោះស្លាបនេះគឺស៊ីច្រើនមែនតើមើលវាស៊ីអស់លីងហ្មងស៊ីសល់ដើមនេះមកសំបីតែដើមចេកអាស្លឹកចេកយើងដាក់ឲ្យស៊ីអស់ទាំងធៀងទីនេះគេឆតអើយ ស៊ីស៊ីដល់ហើយពួកនេះអញ្ចឹងបានវាធំលឿនហើយវាធ្ងន់ណាបងប្អូនប៉ាន់ស៊ីណាប៉ុណ្ណេះគឺពេញហ្មងហើយស្អែកស្អែកនេះគឺចាប់ផ្ដើមចាប់គូចាប់ផ្ដើមដាក់ខ្សាច់ឲ្យវាដាក់ខ្សាច់ឲ្យវាពងហើយបងប្អូនហើយ4 5ថ្ងៃទៀតគឺយើងអាចប្រមូលផលពងនឹងបានហើយប៉ុន្តែអធិស្ឋានសម្រាប់បងប្អូននៅឆ្ងាយឆ្ងាយផងបងប្អូនអើយចង់បានពងកាដូបរបស់ខ្ញុំ អត់បានផ្ញើទៅឲ្យទេដោយសារតែអ្នកនៅចិត្តចិត្តហ្នឹងគាត់សួរតាំងពីកាដូបខ្ញុំតំបោះលើកដំបូងតាំងពីនៅ15 16ថ្ងៃគាត់កក់ទុកដល់ពេលអញ្ចឹងអត់មានកាដូបឲ្យទេដោយសារតែវគ្គនេះបានតិចដែរទេបងប្អូនបងខ្លះគាត់យក1គីឡូបងខ្លះយក2គីឡូបងខ្លះសុំចែកកន្លះគីឡូហើយខ្ញុំទុកពូជខ្លួនឯងដែរអញ្ចឹងអត់មានកាដូបអត់មានពូជកាដូបចែកទៀតទេបងប្អូនអើយ ចាំមើលវគ្គក្រោយទៀតណាបងប្អូនជាស្រ័យផងហើយបងប្អូនខ្លះខំតាមដាន តាំងពីកដោបទៅភ្ញាស់ហើយតាមដានរហូតដល់លើកដោបដោះស្លាបហើយស្អែកស្អែកចាប់ដើមចាប់គូហើយនៅដល់សៀមរាបខលមកតាក់តងសួរអរគុណបងហើយដែលគ្រប់ត្រហើយជឿជាក់ហើយប៉ុន្តែចាំមើលវគ្គក្រោយបងអរគុណហើយបងប្អូនដែលបានកំងត្រៀមឲ្យទេបងប្អូន5ថ្ងៃទៀតគឺយើងបានពូជថ្មីហើយហើយចំពោះបងប្អូនដែលកំងមិនបានបងប្អូនអាចទស្សនាវីដេអូខ្ញុំបន្តទៀតពាក់ព័ន្ធនឹងការយកខ្សាច់ដាក់ឲ្យវាពងហើយនឹងយកពងទៅភ្ញាស់សូមអរគុណបងប្អូន។